រយៈពេលដែលខ្ញុំចាប់ដើមដាច់សរសៃជើងព្យាបាលសម្រាប់ព្យាបាលប្រហែលជាមកដល់សប្តាហ៍ថ្ងៃនេះគឺប្រហែលជា7ខែមកកន្លងមកហ្នឹងគឺមានបញ្ហាតិចតួចនៅក្នុងទីលានរវាងនឹងកីឡាករមួយរូបដែលលេងនៅក្លឹបផ្សេងគ្នាមានបាសកិច្ចគ្នាទៅធ្វើឲ្យជើងរបស់ខ្ញុំហ្នឹងដាច់សរសៃជើងអញ្ចឹងទៅវាអាចបន្តការប្រកួតទៀតបានអ្វីដែលខ្ញុំមានលំបងមកកន្លងមកហ្នឹងបើសិនជាខ្ញុំអត់មានអ្នកព្យាបាលឬក៏មានដុកទ័រណាព្យាបាលបានគឺខ្ញុំបាត់បង់ក្តីសម័យដែលធំមួយក្តីសម័យដែលខ្លាចជាកលាបាល់ទាត់ដល់ល្បីមួយរូបពួកវត្តខ្ញុំពីមុនមកវាជួចចោះពួកវាសោកចម្រោមកបងញ៉ាំអីហ្នឹងញ៉ាំតែមីមកផ្ទះវិញហាត់ចប់ទៅមានមីមានអីទៅសល់ប្រហែល100ទិញមីញ៉ាំជួនកាលសល់1500ហ្នឹងជិះទូកដូចទៅហាត់ទៀតចុះថាពេលវេលាដែលខ្ញុំត្រឡប់ទៅក្រោយវិញគឺខ្ញុំសោកសៅមែនតើមិននិយាយសឹងសក់ទឹកភ្នែកបើខ្ញុំគិតខំបាននៅថ្ងៃនេះគឺខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងខ្ញុំបានតស៊ូដល់ប៉ុណ្្នឹងនៅពេលដែលគ្រប់គ្នាជួបបញ្ហារហូតដល់ថ្នាក់គិតថាត្រូវបបងនៅអ្វីដែលខ្លួនឯងគិតខំធ្វើជាច្រើនឆ្នាំហើយនោះវាមិនមែនជារឿងដែលត្រឹមត្រូវនោះទេបងតចាប់តាំងពីអ្នកបកហាត់រហូតដល់ខ្លួនជាកីឡាករបាល់ទាត់ជំនាញជាតិជារឿងមួយដែលមិនមែនងាយស្រួលឡើយភាពជោគជ័យការទទួលបានកេរ្តិ៍ឈ្មោះលើឆាកជាតិអន្តរជាតិក៏តែទទួលបានពីការលំបាកច្រើនក្នុងជីវិតចំពោះរដ្ឋពិតជាជាប់ចង់របស់ចៅទាំងនៃសម័យរបស់ខ្លួនឯងប៉ុន្តែអ្វីដែលជំរុញឲ្យពលរដ្ឋមានឈ្មោះនៅបន្តនឹងភាពជោគជ័យនេះគឺមនុស្សម្នាក់ដែលតែងតែនៅគ្រប់គ្រងនៅលើក្បែរពលរដ្ឋជានិច្ចហើយនេះគឺជាអ្វីដែលពលរដ្ឋតាមតបស្នងទៅកាន់អ្នកនោះ